ឥឡូវខ្ញុំឡាយតប៉ុន្តែមុនតខ្ញុំឆ្លើយសំណួរ2-3សំណួរសិនអឺព្រឹកមិញមានអ្នកសួរខ្ញុំតែខ្ញុំឆ្លើយអត់អស់ទេខ្ញុំឆ្លើយគូគូលទេរឿងវាធំធំអឺចង់ដឹងចង់ចេះអានឹងដល់រៀនបន្តបន្តអឺពីព្រោះអត់យើងអត់អឺអត់អាចឆ្លើយបានរឿងទាំងមូលលំអិតទេបានតែគោលសេចក្តីទេរឿងទី1អឺសួរខ្ញុំពឹកមិញសួរថាធ្វើម៉េចមានធ្វើម៉េចក្រហេតុអីក្រហេតុអីមានចម្លើយខ្លីមាន2ក្នុង2មាន1ក្រមកពីចំណូលឯចំណាយតើចំណូលតិចក្ររឿងវាសាមញ្ញប៉ុណ្ណឹងអអានឹងចំណូលខ្លះគេចូលធំធំរាប់ម៉ឺនសែនលានកោតទៅគេមានអានឹងហេតុផលគឺស្រួលយល់ទេហើយនៅសល់យើងធ្វើម៉េចចំណូលធំនោះអានឹងរឿងមួយផ្សេងទៀតយើងបង្កើតផលិតផលគុតគង់សង្គមមនុស្សទៅអានឹងចូលធំឲ្យទីផ្សារទាំងមូលប្រើប្រាស់របស់យើងទៅអានឹងនិយាយខ្លីចឹងអចំណាយក៏ដូចគ្នាដែរចំណាយបានមកប្រហែលចាយអស់វាមិនមានរួចមនុស្សភាគច្រើនគឺងាប់នឹងអាចំណាយនឹងហ្មងចំណាយដេញតាមចំណូលចូលកណ្ដាធំចាយកណ្ដាធំអាចំណាយខ្លាំងគឺចំណាយទិញរបស់ទំនើបទំនើបទិញរបស់ដែលអត់ផលិតលុយគឺរបស់ដែលចោះលុយបរោចោលដូចជាទិញឡានទិញផ្ទះបង់រំលោះបង់អីហ្នឹងអាហ្នឹងទិញរបស់កាន់តែធំសរុបមកមនុស្សទាំងអស់សមមានចំណូលប៉ុន្តែចំណាយវាដេញតាមចំណូលហើយមិនមានរួចអាហ្នឹងឆ្លើយខ្លីចឹងហើយក្នុង2មាន1គឺសំខាន់ខ្លួនយើងខ្លួនយើងត្រូវធ្វើឲ្យទៅជាដុំលុយសិនមើលមកប្រែគឺជាមនុស្សរូបរាងជាមនុស្សប៉ុន្តែពិតគឺជាដុំមាសដែលធ្វើខ្លួនឲ្យទៅជាដុំមាសហើយបានកលែកឃើញមាសនៅព័ទ្ធជុំវិញសុទ្ធតែមាសជុំវិញខ្លួននៅពេលដែលយើងធ្វើអត់តន់ដល់ទេយើងមើលមិនឃើញទេល្ងឹតកាលណាយើងប្រែខ្លួនខួរយើងហើយកើតញៀនពិសេសមួយមើលជុំវិញខ្លួនសើវិនិយោគសើដុំមាសអញ្ចឹងកិច្ចការទី1ធ្វើខ្លួនធ្វើខួរវិនិយោគទុនខ្លួនឯងបានទៅវិនិយោគទុនជុំវិញខ្ញុំឆ្លើយខ្លីអញ្ចឹងអត់តទៅទៀតខ្លីៗដែរព្រោះចង់ចូលមេរៀនតាមកម្មវិធី free របស់ខ្ញុំ Robert មួយទៀតមានពាក្យ Mustard សន្លឹកបៀទី10របស់ Donald Trump ឈ្មោះអីសន្លឹកបៀទី10របស់ Trump contain the cost ទុកថ្លៃដើមថ្លៃចំណាយក្រុមហ៊ុនគឺជាបំពង់ចោះលុយបញ្ចូលអហើយក៏បំពង់ចោះលុយចេញបូមលុយបយោទៀតក៏ជាបំពង់ចោះលុយបរហូចេញពីក្រុមហ៊ុនដែរអញ្ចឹងបើយើងចោះបូមលុយបយោទៀតបំ
សង្គមទាំងមូលដូចជាសមុទ្រលុយមួយហើយយើងបង្កើតបំពង់បូមលុយចូលផ្ទះចូលក្រុមហ៊ុនហើយរួចអាបំពង់បូមលុយចូលក្រុមហ៊ុនហ្នឹងវាមានដូចគូធុងអញ្ចឹងវាបូមចូលទៅប៉ិនវាចេញតាមគូទៅវិញធ្វើម៉េចសល់អញ្ចឹងសិលឹកបៀរបស់ត្រាំគឺទុកអាថ្លៃដើមថ្លៃចំណាយប៉ុន្តែហើយយើងអាចសុបិនធំធំអាចសុបិនឃើញលុយរាប់លានរាប់កោតប៉ុន្តែបើយើងទុកអត់ជាប់អាថ្លៃចំណាយនឹងទេយើងមិនអាចពូនផ្គោលុយផ្គុំលុយពីទូចឲ្យទៅជាគំនោលុយដើម្បីចាប់យកសុបិនធំចេញទេធ្វើទៅអត់បានទេពីព្រោះកិច្ចការដំបូងសំខាន់គឺចាប់គុំអាលុយទូចដែលយើងមានក្នុងដៃហ្នឹងផ្គុំឲ្យទៅជាគំនោលុយហើយអាគំនោលុយហ្នឹងបានទៅបង្កើតអាភ្នំលុយធំនោះតែរឿងរ៉ាវវាច្រើនណាស់រឿងទុកថ្លៃដើមហ្នឹងវាអត់ដូចជាសភៅកបីដែលសរសេរពេញបណ្ណាល័យទេខ្ញុំធ្លាប់ចូលតាមបណ្ណាល័យមានសភៅកបីជាច្រើនសរសេររឿងសិលឹកបៀត្រាំទី10គឺអាសភៅទុកថ្លៃដើមហ្នឹងទស្សនវិជ្ជាវាជ្រៅជើងមែនទេអញ្ចឹងมันអាចនិយាយមួយម៉ាត់ពីរម៉ាត់អស់ទេអញ្ចឹងខ្ញុំឲ្យប៉ុណ្្នឹងសិនហើយចាំរៀនបន្តបន្តទៅអានឹងនៅក្នុងសភៅត្រាំ The Art of the Deal ខ្ញុំលំអិតឲ្យហើយសិលឹកបៀទី10ហើយមួយទៀតពាក្យថានៅជុំវិញខ្លួនយើងសតិចោលខ្ញុំពិបាកនឹងបយលហើយការបយលរបស់ខ្ញុំត្រង់ត្រង់ហើយអាក្រក់ស្ដាប់ប៉ុន្តែនៅពេលដែលយើងឡើងទៅដល់ហើយតាខ្ញុំត្រង់ទៅនិយាយទៅមិនគួរជាបចោលខ្ញុំហ៎ខ្ញុំត្រូវការនិយាយពាក្យត្រង់ដើម្បីឲ្យស្រួលស្ដាប់ប៉ុន្តែពាក្យត្រង់ខ្លះស្ដាប់ទៅវាស្រួលយល់មិនស្រួលស្ដាប់ស្រួលយល់ប៉ុន្តែអាក្រក់ស្ដាប់ពាក្យត្រង់ខ្លះកិច្ចប្រឹងប្រែងរបស់ខ្ញុំធ្វើម៉េចឲ្យយើងងាយយល់ហើយសាមញ្ញតែអញ្ចឹងហៅពាក្យណាដែលសាមញ្ញហើយដាក់ទៅអង្គើខួឆាប់ភ្លឺប៉ុន្តែវាអាក្រក់ស្ដាប់វាឲ្យផលអាក្រក់មកខ្ញុំវិញទៅជាបចោលខ្ញុំវិញថានិយាយអាក្រក់ស្ដាប់ចេះមួយចេះពីរខ្ញុំខ្ពើមនិយាយតាមការពិតប៉ុន្តែតែពងៀនធ្វើម៉េចឲ្យគេងាយយល់ខ្ញុំគ្រាន់តែប្រាប់ថានៅពេលដែលយើងផ្លាស់ប្ដូរខួទៅដល់កម្រិតមួយយើងនឹងកើតញៀនហ្នឹងហើយមើលឃើញហើយថាពាក្យរបស់ខ្ញុំមកគាត់ស្ដាប់ទៀតហើយគឺថាមនុស្សហ่ะកាលណាអត់លុយមុខដូចឆ្កែអញ្ចឹងមុខដូចម្ទេសបាញ់អត់លុយមុខដូចម្ទេសបាញ់ដល់មានលុយមុខដូចឆ្កែអញ្ចឹងហើយយើងអត់លុយឆ្កែក៏មើលមុខយើងហ៎សាអត់លុយមើលលើសាយើងជោគជ័យមើលបំរុំមុខដាក់យើងឲ្យញឹមបកកតុយដាក់យើងមនុស្សគឺអញ្ចឹងលើសួរខ្លួនឯងមើលសួរថាលើពេលអត់លុយឆ្កែមិនមើលមុខយើងផងប៉ុន្តែពេលយើងមានលុយចាប់ដើមព្រោះហ្មងអាញឹមហ្មងគឺអាញឹមមានន័យថាស្រឡាញ់យើងស្រឡាញ់លុយអញ្ចឹងត្រូវជុលមូលដ្ឋាននេះឲ្យច្បាស់អញ្ចឹងមនុស្សនៅព័ទ្ធជុំវិញទាំងអស់គឺគួរឲ្យព្រឺខ្លាចករណីនេះយើងនឹងយល់នៅពេលដែលយើងទៅដល់ញៀនមួយហើយខ្ញុំពិបាកនឹងពន្យល់ឲ្យយើងងាយស្ដាប់ហ่ะ
អូខ្ញុំសង្ខេបតពាក្យអាក្រក់ស្ដាប់ពីម៉ាត់មិញចុះប៉ុន្តែទៅដល់យើងធ្វើជាក់ស្ដែងហើយយើងគួរយើងផ្លាស់ប្ដូរដល់ចំណុចមួយមនុស្សទាំងអស់ឃ្លានលុយទាំងអស់ធ្វើការដើម្បីលុយទាំងអស់អាក្រក់អាក្រៃនឹងរឿងលុយទាំងអស់អញ្ចឹងពេលដែលយើងយល់ចំណុចហ្នឹងហើយយើងចាប់ដើមប្រយ័ត្នខ្លួនឲ្យមានទេកាលណាយើងមិនប្រយ័ត្នខ្លួនយើងនឹងគ្រោះថ្នាក់ដោយមនុស្សព័ទ្ធជុំវិញខ្លួនយើងបោកទាំងមនុស្សជាទីស្រឡាញ់របស់យើងមហាសេដ្ឋីជាច្រើនត្រូវវិនិច្ឆ័យខ្លួនដោយសារតែគ្រួសារដោយសារតែមនុស្សជាទីស្រឡាញ់របស់យើងពួកគាត់ត្រូវទទួលការឈឺចាប់យ៉ាងខ្លាំងសូមបេត្រាំរបូតអស់ពីររ៉ូបឺតរបូតអស់មួយខ្ញុំសង្ខេបខ្លីប៉ុណ្ណឹងពន្យល់ពាក្យចោលអ្នកដែលនៅជុំវិញខ្លួនយើងសមាជិកគ្រួសារយើងជាកូនចោលឬចោលមិញខ្ញុំបកដែលថាចោលខ្ញុំអានឹងគួរទុកឆ្លើយកន្លែងមេម្បៅឈុតឈុតឈុតនេះបន្តិចទៀតដល់កន្លែងមេម្បៅអញ្ចឹងខ្ញុំបញ្យល់នឹងមេម្បៅប៉ុន្តែអត់តន់ដល់ថ្ងៃហ្នឹងទេប្រហែលជា2ថ្ងៃឯទៀតវិញឆ្ងាយរឿងហ្នឹងទីនេះខ្ញុំគាត់បញ្យល់មួយម៉ាត់ពីរឲ្យងាយស្ដាប់សិនសហគ្រិនយល់ខុសពីមនុស្សទូទៅហើយមនុស្សទូទៅដោយសារតែគាត់ជាមនុស្សទូទៅគាត់មានចរិតទូទៅការគិតរបស់មនុស្សទូទៅហើយមានកម្លាំងអាចកម្បាំងមួយដែលពិបាកមើលនឹងភ្នែកដូចជាដាក់នៅលើក្បាលយើងតាមគប់ក្បាលភាគច្រើនលើលុបឲ្យនៅក្រាបចេញអត់រួចទេហើយកម្លាំងអាចកម្បាំងនឹងពួកសហគ្រិនពួកសេដ្ឋីប្រាក់លៀនប្រាក់កោតដាក់សំពងលើគាត់អត់កើតទេអញ្ចឹងគាត់ត្រូវវិកផ្លូវដើរទៅមុខហើយអត់មានកម្លាំងអាចកម្បាំងនឹងគឺគ្រួសារយើងអញ្ចឹងហើយបានជាការដើរទៅមុខរបស់ពួកសហគ្រិនគាត់ចេញដំណើរទៅតែឯងដល់ចុងទីបំផុតគាត់អលេះដូចត្រាំរបេះអស់ពីររ៉ូបឺតរបេះអស់មួយអញ្ចឹងធ្វើទៅតាមចក្ខុវិស័យរបស់ខ្លួនធ្វើហើយមនុស្សដតីនៅក្នុងប្រអប់ដែលគេចាក់ពុំអោយហើយមនុស្សអស់នេះនៅក្រៅប្រអប់អញ្ចឹងពួកគាត់ត្រូវតែទៅហើយប៉ុន្តែវាលងាឯកោឈឺចាក់ម្នាក់ឯងវាទៅប៉ុណ្ណោះដល់ផ្ទុះចេញមក Henry Ford ប៉ុន Henry Ford ជួបប្រពន្ធដ៏អស្ចារ្យអត់អីទេឡាន Ford គុំ Tractor Ford ផ្ទុះពេញផែនដីប្រើរបស់គាត់ប៉ុន្តែរយៈពេលហ្នឹងគាត់អត់ធ្វើមួយឆ្នាំទេរាប់ឆ្នាំផ្ទុះចេញមក Thomas Edison កំពូលប្រើមួយផែនដីតែគាត់មានធ្វើមួយឆ្នាំណាសហគ្រិនមើលរឿងធំធំដ៏អស្ចារ្យ Verbier Wright Obirite ផ្ទុះកប៉ាល់ហោះឡើងហើយអាណាចក្រនឹកស្មានដុំដែកហោះលើមេឃប៉ុណ្ណាណៃប៉ុន្តែពួកសហគ្រិនមើលផ្លុះរឿងដែលពួកមនុស្សទូទៅមើលអត់ដល់ឧទាហរណ៍ដូចជាម៉ាក់សាក់ហ្សឺបាក់នៅណាដែលនឹកឃើញថាឯកសារគោះមេឃពុកឯកសារធ្លាក់ពីលើមេឃមកតើមនុស្សលោកអាចនឹកឃើញអត់បើនិយាយប្រាប់ស្គីគេថាឈួតបាត់ប៉ុន្តែជាក់ស្ដែងយើងគោះមេឃឡើងកំពុងគោះមេឃស្ដាប់ខ្ញុំមកគោះមេឃមកគឺឯកសារធ្លាក់វីដេអូធ្លាក់ពីលើមេឃមកយើងកំពុងស្ដាប់ខ្ញុំពួកខួរដ៏អស្ចារ្យមើលផ្លុះរឿងដ៏អស្ចារ្យដែលមនុស្សទូទៅមើលអត់ឃើញអញ្ចឹងហើយជួបប្រពន្ធកូនយើងជួប
ម៉ែឪយើងបងប្អូនយើងមិត្តភក្តិយើងមនុស្សនៅជុំវិញខ្លួនត្រូវនៅក្នុងពុំនៃប្រពៃណីពុំដែលគេចាក់ខួរឲ្យក្រសួងអប់រំចាក់ខួរឲ្យមកប៉ុណ្ណឹងអញ្ចឹងដល់យើងធ្វើដំណើរពួកដែលមើលធ្លុះអញ្ចឹងធ្វើដំណើរទៅហើយអត់ព្រមនៅក្នុងពុំរបស់គេអញ្ចឹងយើងបើនៅគឺនៅជាប់ជុំជីវិតអញ្ចឹងទៅហើយធ្វើអីអត់ចេញទៅមុខអត់ចេញអញ្ចឹងត្រូវតែដើរអញ្ចឹងឯងបានជាពួកអស់នឹងច្រើនតែមានឆាក់ជីវិតលងងានិងខ្លោចផ្សាតែម្នាក់ឯងប៉ុន្តែដល់ពេលជោគជ័យទៅមនុស្សលោកមកផែនដីប្រើប្រាស់បោះគេបោះមនុស្សអស់នឹងហើយមនុស្សអស់នឹងកើបលួយតន្តោនពីផែនដីធ្វើអ្នកមានទៅសេដ្ឋីប្រាក់លានប្រាក់កោគឺអញ្ចឹងអបើសិនជារ៉ូបឺតចូលចិត្តប្រើពាក្យតក់កប៉េះគូតជូកជូករំខានយើងអ៊ូកទាំងវងរំខានយើងទៅណាអត់រួចទេប៉ុន្តែបើយើងមិនតក់កប៉េះគូតជូកទេយើងទៅមុខអត់រួចទេអជូកអត់មានអីអស្ចារ្យជូកគឺគ្រាន់តែអ៊ូករំខានយើងនៅចំពោះមុខយើងតែប៉ុណ្ណឹងប៉ុន្តែអបើសិនជាតតកប៉េះគូដំរីអានឹងវាអាចទៅមិនរួចអានឹងវាជាកំហុសមែនកំហុសយើងឯងពីព្រោះដំរីវាខ្លាំងជាងយើងវាតតវាមិនទៅមុខឯងអរ៉ូបឺតជឿចិត្តនេះពាក្យរ៉ូបឺតមែនពាក្យគួយធាវីឯងឥឡូវយើងតតកប៉េះគូដំរីទៅមិនរួចវាដំរីខ្លាំងចឹងងាប់អានឹងយើងនៅទៅប៉ុន្តែជាជូកគ្រាន់តែអ៊ូករំខានមុខយើងនឹងចឹងអាកំបណ្ដាត់ដៃប្រពៃនេះអដែលដាក់មកលើយើងហ្នឹងវាគ្រាន់ជាកប៉េះគូតជ្រូកទេអស់ហើយមួយទៀតអបើតបកប៉េះគូតខ្លាវាទៅអត់រួយព្រោះខ្លាខំងាប់អញ្ចឹងវាមិនមានជាកំហុសយើងទេប៉ុន្តែបើយើងមិនទៅមុខកាលណាយើងមើលឃើញធ្លុះធំធ្វើរឿងធំហើយបើយើងមិនទៅមុខហើយរំខានដោយជ្រូកអញ្ចឹងវាជាកំហុសរបស់យើងពីព្រោះជ្រូកមានខ្លាមានដំរីណាខ្ញុំសង្ខេបខ្លីប៉ុណ្ណឹងរឿងរ៉ាវវាពិបាកយល់ប៉ុន្តែកាលណាខួរយើងប្រលឹងយើងពង្រីកប៉ុនភ្នំពេញប៉ុនកម្ពុជាយើងមើលធ្លុះរឿងទាំងមូលហ្នឹងអញ្ចឹងខ្ញុំសូមឆ្លើយប៉ុណ្ណឹងនៅសំណួរប្រមាណទៀតអឺទុកចាំឆ្លើយទៅថ្ងៃមុខឥឡូវសាច់រឿងនេះបន្តបន្តអឺសាច់រឿងខ្ញុំ free robert ឲ្យតអឺឥឡូវខ្ញុំមុនតខ្ញុំប្រាប់រឿងមួយមានសំណួរមួយដែលតែងតែសួរមកក្រុមការងារខ្ញុំគឺសួរថាក្នុងមួយសភៅប្រមាណវីដេអូចប់ខ្ញុំឆ្លើយថាអត់តន់ដឹងទេខ្ញុំកំពុងថតខ្ញុំអាចមានវិធីដឹងប្រាប់យើងបានប៉ុន្តែបើខ្ញុំធ្វើតាមវិធីហ្នឹងពង្រៀនមកយើងអត់ស័ក្តិសិទ្ធទេខ្ញុំត្រូវការឲ្យយើងច្បាស់ក្នុងមួយក្បាលមួយក្បាលខ្ញុំធ្លាប់ធ្វើគ្រូតាមសាលាបង្រៀនមួយមេរៀនប្រមាណមួយកម្មវិធីថ្ងៃសប្តាហ៍ទី1ប្រមាណម៉ោងសប្តាហ៍ទី2ប្រមាណម៉ោងខ្ញុំបានមេរៀនចប់ប៉ុណ្ណឹងអញ្ចឹងប្រាប់យើងបានខ្ញុំធ្លាប់ធ្វើគ្រូឡើងសឹកក្បាលអស់អខ្ញុំអាចប្រាប់យើងបានឲ្យស្រួលប៉ុន្តែតាមវិធីនេះអត់សូវចេះទេអខ្ញុំអាចឈរថតហើយក្នុង1នាទីបានប្រមាណរយៈពេលប្រមាណ
ហើយមួយម៉ោងបានប៉ុន្មានមកសភៅខ្ញុំគណនាទៅដឹងប្រាប់យើងមកសភៅប៉ុន្មានវីដេអូដឹងបានប៉ុន្តែខ្ញុំអត់ធ្វើវិធីនេះទេធ្វើវិធីនេះអត់បានការប៉ុន្មានទេខ្ញុំត្រូវការឲ្យយើងច្បាស់ត្រូវយើងមួមដល់មួមហើយអញ្ចឹងយើងសភៅរ៉ូបឺត6 10ក្បាលយើងបាច់តាមរៀនមួយខ្ញុំទាំង6 10ក្បាលនេះរៀនតាមមួយក្បាលឲ្យមួមក្នុងខួរទៅភ្លឺក្នុងខួរទៅយើងទៅអានខ្លួនឯងបានណាដល់យើងអានខ្លួនឯងបានយើងមិនចាំបាច់ប្រើពេលនៅជាមួយខ្ញុំទៀតទេអញ្ចឹងទៅខ្ញុំត្រូវការមានអានពយល់ពីវិមត្តទូទួពយល់ពីវិមត្តទូទួចប់អញ្ចឹងខ្ញុំធ្វើអញ្ចឹងខ្ញុំប្រាប់ម៉ានវីដេអូបានហើយខ្ញុំត្រូវការពូតឲ្យខួរភ្លឺរះពលឺចេញពីក្នុងខួរហ្មងដល់រះហើយបានពលឺទៅក្នុងសង្គមជាក់ស្ដែងវិនិយោគនៅជុំវិញខ្លួនជាក់ស្ដែងខួរយើងភ្លឺល្អជាងគ្រាន់តែថតចប់អញ្ចឹងខ្ញុំឆ្លើយប៉ុណ្្នឹងចុះឥឡូវខ្ញុំចូលសាច់រឿងតថ្ងៃមុននិយាយនយោជិកគឺជាបាតុភូតថ្មីអញ្ចឹងខ្ញុំត្រូវជរុំអាចំណុចហ្នឹងឲ្យមាំក្នុងខួរក្បាលយើងនយោជិកគឺជាបាតុភូតថ្មីនយោជិកបែរមកថាអ្នកធ្វើការឲ្យគេមិនក៏ផ្ទុះឡើងនៅវណ្ណៈធ្វើការឲ្យគេពេញពិភពលោកប្រទេសមួយមួយវាកើតវណ្ណៈធ្វើការឲ្យគេគឺប្រទេសបើប្រទេសពេញពិភពលោកខ្មែរក៏មានវណ្ណៈធ្វើការឲ្យគេចិនក៏មានជប៉ុនក៏មានអាមេរិកក៏មានពេញផែនដីតើវាមានបាតុភូតអីរុញច្រានឲ្យកើតមានវណ្ណៈអ្នកធ្វើការឲ្យគេនោះវាមានរឿងរបស់វាហើយវាមានបាតុភូតមួយទៀតគឺសហគ្រិនកើតនៅសហគ្រិននៅកម្ពុជាក៏មានសហគ្រិនតាំងពីក្តឹបសហគ្រិនរហូតទៅដល់សហគ្រិនមធ្យមរហូតដល់កពូលសហគ្រិននៅចិនក៏មានជប៉ុនក៏មានអាមេរិកកាំងក៏មានអាល្លឺម៉ង់ក៏មានតើបាតុភូតនឹងវាចេញតាមដោយរបៀបម៉េចសហគ្រិននឹងគឺថៅកែថៅកែអញ្ចឹងខ្ញុំសូមនិយាយ2-3ម៉ាត់ពីរំលឹកថ្ងៃមុនដែលខ្ញុំនិយាយថានៅក្នុងតាំងពីកើតពូជមនុស្សលើផែនដីរហូតមកដល់ឥឡូវនេះដែលយើងកំពុងនិយាយនេះគឺមនុស្សលោកឆ្លងកាត់យុគសេដ្ឋកិច្ចចំនួនយុគប្រមាញ់យុគកសិកម្មយុគឧស្សាហកម្មយុគព័ត៌មានវិទ្យា4យុគអាហ្នឹងខ្ញុំនិយាយថ្ងៃមុនហើយប៉ុន្តែឥឡូវខ្ញុំត្រូវជួមរំអាហ្នឹងដើម្បីឲ្យពលឺមកខួរយើងហើយខ្ញុំត្រូវរំលឹកមួយម៉ាត់ពីរវិញថាស្អីយុគប្រមាញ់ Hunting Age យុគប្រមាញ់គឺជាយុគដែលមនុស្សចេះតែប្រមាញ់សត្វបេះផ្លែឈើជាអាហារគឺនៅពេលដែលខ្ញុំសូមរំលឹកទៅដល់ប្រវត្តិនៃផែនដីនេះបន្តិចផែនដីនេះឆ្លងកាត់យុគមេមិនយុគសេដ្ឋកិច្ចទេអាយុគ4មិញយុគសេដ្ឋកិច្ចយុគប្រវត្តិសាស្ត្រចៃផ្សេងយុគសេដ្ឋកិច្ចចៃផ្សេងយុគផែនដីផ្សេងខ្ញុំនិយាយអំពីយុគរបស់ផែនដីកំណើតផែនដីនេះបន្តិចផែនដីនេះគឺវាមានកម្លាំងទាញនៅវត្ថុល្អងធូលីនិងថ្មនៅក្នុង space ទាញបញ្ចូលនេះបង្កើតពីយុគ1យុគអភព1គឺផែនដីនេះប៉ុន្តែផែនដីនេះពេលកើតហើយគឺជាផែនដីអត់ទឹកទេគោកអាលីងឆឹង
មានតែអាលីងឆាញ់ទៀតមិនក៏ឆាញ់បើអត់ទឹកគឺមានរុក្ខជីវិតណាបើអត់ជីវិតមានរុក្ខជាតិមានសត្វមានពីក្រុងណាគឺជាផែនដីឆាញ់ក្រោយពីឆាញ់យុគនេះឆ្លងកាត់យុគមួយទៀតផែនដីនេះគឺយុគទឹកលិចសត្វទឹកលិចសត្វទឹកអ្នកវិទ្យាសាស្ត្រហៅថា strong rain យុគលៀងលិចមកហើយមិនក៏កើតទឹកមកពីណាគោកស្ញាញ់សោះសម្រាប់គោកគោកសម្រាប់ចេញទឹកមកមកពីណាពីព្រោះមានបន្ទុះផែនដីមានបន្ទុះផែនដីផែនដីអុកស៊ីសែនហើយអ៊ីដ្រូសែនវាជួបគ្នាអាមួយនៅក្នុងបរិយាកាសអាមួយនៅក្នុងស្រទាប់ផែនដីពីរអ្នកនឹងបូកចូលគ្នាចេញទឹកទឹកនឹងគឺ strong rain ភ្លៀងលិចផែនដីតែម្ដងនៅពេលដែលភ្លៀងលិចផែនដីគឺក្រោយមកគោកចាប់បានគោកវិញភពនេះឥឡូវគោកបានប្រហែលជាង20ភពនេះនៅសត្វទឹកម្ល៉េះគោកបាន20ចលនាពំនឹងផ្នែករបស់ផែនដីដែលស្ទប់ផែនដីស្ដើងវាពើងឡើងពើងលិចនេះនៅនេះនៅជារាំងចម្រេះនៅបរិយាឡាយគុំនេះលិចប្រហែលជាងើបនៅចុងសក្តិទី4ដើមសក្តិទី3ងើបលិចប្រហែលដងខ្ញុំនិយាយថាទីនេះចង់និយាយអាស៊ីអាគ្នេយ៍ទាំងមូលតាំងពីអាស៊ីអាគ្នេយ៍ទាំងមូលដល់ជួរភ្នំហមពៀនហើយពេលទឹកពេលលិចកើតសត្វសត្វទឹកអត់មានមនុស្សទេសត្វតែសត្វទឹកសត្វទឹកដែលនិយាយវិញឆ្ងាយខ្ញុំចង់និយាយពីនេះប៉ុន្តែខ្ញុំបែងចែកឲ្យយល់ថាប្រវត្តិមនុស្សបន្តិចដល់សត្វតែទឹកវាមានសត្វណាសត្វទឹកប៉ុន្តែវាចាប់ដើមគោកអាសត្វលើគោកហ្នឹងក៏អត់ទាន់មានដែរប៉ុន្តែក្រោយមកអតីតទេបោះទឹកឡើងលើមេឃវិញតាមរយៈបញ្ជូនពលឹងព្រះអាទិត្យ8នាទីមកដល់ភពយើងនោះដឹកទឹកហ្នឹងបំផ្លែងឲ្យទៅជាឧស្ម័នដែលមិនហោះឡើងលើមេឃហើយទឹកស្តុកទុកនៅលើក្លាក់មេឃហើយបានទម្លាក់ឲ្យវាកជាកំណកទៅហើយបានមានទម្ងន់ទៅបានប្រើច្បាប់ទំនាញផែនដីទាញទឹកទម្លាក់ចុះផែនដីវិញគេហៅថាច្បាប់ទំនាញផែនដីហើយក៏កើតមនុស្សលើផែនដីមានតែមនុស្សជីវិតក៏កើតដែររឿងវាឆ្ងាយខ្ញុំកាត់ចោលប៉ុណ្ណឹងគាត់ថាជីវិតក៏ចាប់ដើមមានហើយពេលនោះជីវិតចាប់ដើមមានទាំងជីវិតមនុស្សទៀតមនុស្សវិវត្តចេញពីស្វាមុនស្វាចេញពីសត្វម្យ៉ាងនៅលើគោកមុនសត្វម្យ៉ាងនៅលើគោកគឺសត្វទឹកវាឆ្ងាយទៀតអញ្ចឹងឥឡូវចូលដល់មានមនុស្សលើផែនដីមានមនុស្សនៅលើផែនដីហ្នឹងមនុស្សចេះតែប្រមាញ់ទេហើយគេហៅថាយុគប្រមាញ់ hunting age ដូចអានឹងបើនៅប្រវត្តិសាស្ត្រខ្មែរយើងគឺមុនឆ្នាំ50គឺ900,000ឆ្នាំប្លាយហើយមុនឆ្នាំ50គឺមានមនុស្សខ្មែរនៅលើផែនដីនេះអញ្ចឹងយុគថ្មអំបីយុគថ្មម្លិងយុគលោហៈស្អីស្អីអញ្ចឹងទៅបាទជំរាបសួរដួងឆវ័នអញ្ចឹងពួកមនុស្សចេះតែប្រមាញ់ហើយបាក់បាញ់សត្វទេដូចចាប់ជាហាអត់ជាសេដ្ឋកិច្ចរបស់មនុស្សគឺអញ្ចឹងហើយវាអត់មានអ្នកវណ្ណៈអ្នកធ្វើការទេប៉ុន្តែក្រោយមកវាផ្ទុះចេញវណ្ណៈអ្នកធ្វើការអូកសិកម្មផ្ទុះចេញយុគកសិកម្មគឺអ្នកណាច្បាំងឈ្នះគេបានផែនដីអ្នកណាបានផែនដីគឺជាស្ដេចហើយអ្នកដែលច្បាំងឈ្នះគេបានផែនដីគឺជាស្ដេចនឹងគឺអ្នកនឹងកាន់កាប់ផែនដីទាំងមូលផែនដីគឺជារបស់អ្នកនឹងអចលនៈទ្រព្យគឺជារបស់អ្នកនឹងដល់អចលនៈទ្រព្យជាសុស្ដីបងចាំនិចាន់អរគុណ
ពេលហ្នឹងច្បាំងបានផែនដីផែនដីជារបស់អ្នកហ្នឹងអចលនៈទ្រព្យជារបស់អ្នកហ្នឹងហើយអ្នករស់លើផែនដីហ្នឹងត្រូវធ្វើផលិតកម្មនៅលើផែនដីរបស់អ្នកហ្នឹងដល់ធ្វើនៅលើរបស់អ្នកហ្នឹងគឺជួលរបស់អ្នកហ្នឹងប៉ុន្តែថ្លៃឈ្នួលគេយកទម្រង់ជាពន្ធជាពន្ធចឹងក៏ផ្ទុះកើតចេញជាគ្រួសារកសិករធ្វើនៅលើដីស្ដាច់អត់ទាន់មានវណ្ណៈធ្វើការឲ្យគេគឺវណ្ណៈកសិករហ្នឹងឯងគឺជាសហគ្រិនសហគ្រិនដែលធ្វើនៅលើដីមួយស្រែខ្លះមួយហັດខ្លះ2 3ហັດ4 10ហັດ100ហັດ1000ហັດវាទាំងអស់ហ្នឹងគឺជាសហគ្រិនទូចសហគ្រិនធំសហគ្រិនមធ្យមនៅលើផែនដីរបស់ស្ដាច់គ្រួស្ទើគ្រប់គ្រួសារគឺជាសហគ្រិនប៉ុន្តែវាមានសហគ្រិនមួយបែបទៀតគឺធ្វើជាពាណិជ្ជកម្មគាត់ចិញ្ចឹមគាត់ធ្វើជា butcher ធ្វើអ្នកកាប់សាច់ជ្រូកគាត់ធ្វើជាអ្នកកាប់សាច់គោអ្នកធ្វើអ្នកដុតនំប៉័ងអ្នកធ្វើជាស្អី candle នេះ candle គឺសុស្ដីសុស្ដីមេងរទ្ធីអរគុណធ្វើជាអ្នកធ្វើទៀនគ្រូឯងនិយាយរឿងធ្វើទៀនមានអីអស្ចារ្យតិចទៀតខ្ញុំប្រាប់រឿងធ្វើទៀនអស្ចារ្យឡើយនេះបើលើស្ដាប់មកគ្មានអីអស្ចារ្យប៉ុន្តែបើយើងយល់ពីទៀនបានសិចស៊ីអញ្ចឹងអ្នកធ្វើនំប៉័ងអ្នកធ្វើសាច់ជ្រូកអ្នកធ្វើសាច់គោអ្នកធ្វើទៀនអ្នកធ្វើអីអញ្ចឹងចឹងខ្ញុំសរុបសេចក្តីគ្លីមកសុស្ដីសែមបូរាម្ចាស់ទូទោះអី TNN អត់ទេគាត់ទូទោះ TNN TNM អញ្ចឹងវាកើតនៅវណ្ណៈសហគ្រិនសូមបញ្ជាក់ថាអត់ទាន់មានវណ្ណៈអ្នកធ្វើ employee វណ្ណៈនិយោជកអ្នកធ្វើការគេកសិករគឺជាសហគ្រិនសហគ្រិនមានពីរបែបសហគ្រិនលើកសិកម្មនិងសហគ្រិនក្នុងពាណិជ្ជកម្មអ្នកធ្វើពាណិជ្ជកម្មដូចតាមទីក្រុងតាមផ្សារអញ្ចឹងនិយាយឲ្យស្រួលស្ដាប់អញ្ចឹងវាមានពីរបែបសហគ្រិនកសិករម្នាក់អាហ្នឹងឯងគឺជាសហគ្រិនគ្រួសារមួយឯងតាមស្រែមួយហັດ10ហັດ20ហັດ100ហັດ1000ហັດចឹងវាកើតបណ្ណសាក្រិនពេញដីកសិករក៏ជាសហក្រិនពាណិជ្ជករក៏ជាសហក្រិនពីរសហក្រិនពីរបែបពីរប្រភេទអញ្ចឹងទៅពូនឹងអ្នកណាពង្រីកដីធ្វើបានផលច្រើនផ្គត់ផ្គង់សង្គមមនុស្សបានច្រើនអ្នកនឹងបានទៅជាអ្នកមានតាមបែបកសិកម្មដោយគាត់ធ្វើស្រូវឧទាហរណ៍មនុស្សមកប្រទេសហូបស្រូវហូបអង្ករទាំងអស់គាត់គត់គង់បានមកប្រទេសគាត់កើបលុយពីមកប្រទេសគាត់ទៅជាអ្នកមានអញ្ចឹងនេះសហគ្រិនកសិកម្មគាត់អញ្ចឹងជ្រូកអញ្ចឹងបានមនុស្សមកប្រទេសហូបជ្រូកអញ្ចឹងគាត់គត់គង់ជ្រូកមកប្រទេសគឺគាត់កើបលុយពីមកប្រទេសគាត់ទៅអ្នកមានរាប់លានរាប់កោតណាគាត់ធ្វើទៀននៅសម័យលើមកម្ពិញមកកម្ពុជាប្រើអំពូលប៉ុនសម័យនោះមានពូលណាប្រើគឺប្រើទៀនចឹងឧស្សាហកម្មទៀនគឺជាឧស្សាហកម្មយុគគ្រប់ទៀនគឺប្រើទៀនណាទាំងអស់អញ្ចឹងបើទាំងអស់គត់គង់មកកម្ពុជាមកអញ្ចឹងកើបលុយពីមកកម្ពុជាមកគឺទាំងអស់
មិនបានលុយមកប្រទេសអញ្ចឹងឈ្មោះថាទៀនមានប៉ុន្តែគ្រប់ផ្ទះប្រើតែទាំងអស់មិនអញ្ចឹងមកកោតផ្ទះមកកោតទៀនមិនមកកោតដុល្លារអញ្ចឹងវាទៅលៀនកោតចេញអញ្ចឹងបើសម័យនេះទៀនវាអត់បានកែបើសម័យនេះវាគេប្រើអគិសនីប៉ុន្តែនោះយើងនិយាយកំពីយុគមុននោះអរគុណបងច័ន្ទនីច័ន្ទអញ្ចឹងអ្នកខ្លះធ្វើនំប៉័ងនំប៉័ងដោយសាររ៉ូបឺតជាអាមេរិកាំងអញ្ចឹងនិយាយយើងនិយាយទ្វីបអឺរ៉ុបគឺបាយនំប៉័ងគឺបាយអញ្ចឹងផលិតបាយឲ្យមកប្រទេសអញ្ចឹងបានមកប្រទេសទៅធ្វើអ្នកមានណាអញ្ចឹងសរុបមកគឺសហគ្រិនអញ្ចឹងប៉ុន្តែអ្នកខ្លះក៏អត់ទេគាត់គាត់ធ្វើសាច់ជ្រូកអ្នកធ្វើអានេះក៏ឧទាហរណ៍មួយពីរសាច់ជ្រូកសាច់គោអីធ្វើទៀនអីបើអ្នកខ្លះធ្វើខោអាវធ្វើស្បែកជើងផ្គត់គង់មកប្រទេសទៅខ្លះធ្វើទឹកត្រីខ្លះធ្វើប៊ីចេងខ្លះធ្វើស្ករសខ្លះធ្វើកបတ်ខ្លះធ្វើចានខ្លះធ្វើឆ្នាំងហើយផ្គត់គង់ឲ្យមកប្រទេសកើបលុយម្ដងមកប្រទេសមកបានធ្វើអ្នកមានលៀនកោតអញ្ចឹងលៀនកោតវាចេញតាមហ្នឹងអញ្ចឹងសហគ្រិនពាណិជ្ជកម្មនិងសហគ្រិនឧស្សាហកម្មអញ្ចឹងវាកើតសហគ្រិនប៉ុន្តែភាគច្រើនលើលោកសម័យយុគសម័យកសិកម្មច្រើនធ្វើតាមគ្រួសារភាគច្រើនអញ្ចឹងគ្រួសារគឺជា business មួយអញ្ចឹងរាប់លានគ្រួសារហ្នឹងគឺជារាប់លាន business បានអញ្ចឹងអាគ្រួសារហ្នឹងគឺសិចស៊ីមែនទេគឺគ្រួសារហ្នឹងចាប់ប្រវល់គ្រួសារឲ្យទៅជាក្រុមហ៊ុនទី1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 អញ្ចឹងមកសម័យយើងឥឡូវប្រវល់ខួរមកសម័យឥឡូវអញ្ចឹងរាប់លានគ្រួសារតាមដីស្រែកសិកម្មទូទាំងប្រទេសហ្នឹងឯងគឺជា business មួយមួយឯងអញ្ចឹងចាប់ប្រវល់គ្រួសារយើងឲ្យទៅជា business មួយមួយហើយនៅសល់យើងឆ្លាក់គឺមិនឲ្យ business ហ្នឹងវិវត្តទៅលុយរាប់រយពាន់ម៉ឺនសែនលានអានឹងចាំខ្ញុំនិយាយវីដេអូក្រោយចាំខ្ញុំនិយាយគ្រឹះឲ្យសិនអញ្ចឹងគ្រួសារកសិករទូទាំងប្រទេសហ្នឹងឯងគឺជាសហគ្រិនប៉ុន្តែដោយសារកសិករថ្នាក់ទាបធ្វើបែបថ្នាក់ទាបចឹងយើងត្រូវធ្វើម៉េចដើម្បីប្រវល់វាឲ្យទៅជាសហគ្រិនមធ្យមឡើងវិវត្តពីមធ្យមទៅជាសហគ្រិនធំខាងផ្នែកកសិកម្មអានឹងចាំខ្ញុំនិយាយវីដេអូស្អែកទៅដើម្បីឲ្យឥឡូវខ្ញុំនិយាយគ្រឹះបុកគ្រឹះខួរឲ្យសិនហើយអញ្ចឹងយើងមានសហគ្រិនតាំងពីសម័យបុរាណហើយយើងមានសហគ្រិនពេញប្រទេសសពថ្ងៃហ្នឹងគឺគ្រួសារកសិករខ្លួនឯងហ្នឹងជាសហគ្រិនប៉ុន្តែមិនធ្វើការសិក្សាហើយមិនមើលខ្លួនឯងខ្លួនថាខ្លួនឯងជាសហគ្រិនអាហ្នឹងមួយទៀតនៅយើងនិយាយថាសហគ្រិនខាងពាណិជ្ជកម្មអញ្ចឹងតាមទីផ្សារទូទាំងប្រទេសគ្រប់ខេត្តទីរួមខេត្តនិងទីក្រុងភ្នំពេញពាណិជ្ជករទូរហូតដល់ពាណិជ្ជករមធ្យមរហូតដល់ពាណិជ្ជករធំធំហ្នឹងឯងគឺជាសហគ្រិនហើយសហគ្រិនទីក្រុងសហគ្រិនពាណិជ្ជកម្មអានោះគឺសហគ្រិនឧស្សាហកម្មអញ្ចឹងហើយសហគ្រិនទូចគាត់ធ្វើទូចពេញហើយគាត់ចូលលុយទូចដែរទៅបើគាត់ដំឡើងឋានៈពីទូចឲ្យទៅមធ្យមគាត់បានលុយចូលមធ្យមដែរទៅបើគាត់ដំឡើងឋានៈឲ្យទៅជាទៅជាសហគ្រិនធំៗគ
ាត់នឹងបានលុយធំធំទាំងម៉ឺនទាំងសែនទាំងលានទាំងកោចអញ្ចឹងទៅអញ្ចឹងនៅសល់តែការចាប់ប្រវល់អញ្ចឹងសហគ្រិនយុគសម័យឧស្សាហកសិកម្មប៉ុន្តែយើងឃើញមានវិវត្តមកដល់យុគសម័យព័ត៌មានវិទ្យានេះទាំងនៅជនបទទាំងនៅទីក្រុងឃើញនៅមានទូទាំងកម្ពុជាអញ្ចឹងខ្ញុំនិយាយអំពីយុគសម័យមួយទៀតគឺយុគសម័យឧស្សាហកម្មយុគសម័យឧស្សាហកម្មយើងចាំបាច់មានដីបើគេកាន់កាប់ដីទូទាំងប្រទេសអស់អញ្ចឹងយើងមិនបាច់មានដីក៏យើងរកថាស្ដាច់នឹងគ្រួសារស្ដាច់កាន់កាប់ដីអញ្ចឹងយើងមិនបាច់ធ្វើជាម្ចាស់ដីបោះណាក៏ដោយមិនបាច់ខ្វល់ស្មើងាប់យកដីតាមយើងសំខាន់យើងចង់មានសំខាន់យើងអាចប្រើប្រាស់ដីនឹងបានអញ្ចឹងកសិករសម័យដើមគឺប្រើប្រាស់ដីរបស់ស្ដាច់ជួយយើងដីទុកចោលពេញកម្ពុជាប្រើប្រាស់ជួលទៅអានឹងមួយតែខ្ញុំមិនទាន់លំអិតទេចង់និយាយថាវាយុគពងពយលឲ្យយល់យុគឧស្សាហកម្មសិនយុគឧស្សាហកម្មពួកមនុស្សដែលចង់ខ្លាយទៅជាអ្នកមានគាត់មិនខ្វល់ថាដីរបស់ណាសំខាន់អ្នកឯងមានដីខ្ញុំមានអានេះមានអាមួយនេះអញ្ចឹងខ្ញុំខំធ្វើក្បាលខ្ញុំធ្វើអាមួយនេះឲ្យណានៃទៅក្បាលខ្ញុំអស់ចាទៅអញ្ចឹងខ្ញុំទៅបង្កើតអីយើងទៅបង្កើតផលិតផលពេញផែនដីផែនដីរបស់អ្នកណាក៏ដោយយើងបង្កើតផលិតផលចេញពីផែនដីនឹងវិញអញ្ចឹងចេញជាគ្រឿងម៉ាស៊ីនគ្រឿងចក្រចេញជាផលិតទំនិញប្រើប្រាស់ចេញជាខោអាវចេញជាស្បែកជើងចេញជាឡានចេញជាម៉ូតូចេញជាម៉ាស៊ីនកណូតម៉ាស៊ីនគូយន្តម៉ាស៊ីនត្រាក់ទ័រម៉ាស៊ីនសពបែកយ៉ាងម៉ាស៊ីនទំនិញឆ្នាំពេទ្យវាចេញរបស់ចរើនគោពេញផែនដីយើងមើលក្នុងស្តុកភ្នំពេញមើលស្តុកកម្ពុជាមើលដើរទៅគ្រប់កន្លែងឃើញសត្វតែទំនិញស៊ីម៉ង់អិតដែកក្រូវីប្រូណាំលៀបអត់មកអីអញ្ចឹងគាត់ណែនិយាយថាទំនិញទាំងអស់ហ្នឹងវាមិនកើតឡើងដោយឯងទេយើងចូលអ៊ីអនហើយឈរសម្លឹងនៅក្នុងសាអ៊ីអនយើងចូលសូរិយាចូលសាថ្មីដើរកាត់ពេញហ្នឹងយើងឈរសម្លឹងទំនិញទាំងអស់រាប់មិនអស់ទេគឺវាមិនកើតឯងទេវាកើតចេញពីពួកក្បាលសហគ្រិនហ្នឹងគាត់ថាគាត់មិនបាច់មានដីក៏ហីចុះដីរបស់អាណាដីសំខាន់គាត់បើទំនិញបានហើយផ្គត់ផ្គង់ឲ្យទីផ្សារគាត់កើបលុយទាំងម៉ឺនទាំងសែនទាំងលានទាំងកោបពីទីផ្សារគាត់ធ្វើអ្នកមានអញ្ចឹងសហគ្រិនពាណិជ្ជកម្មនឹងខិតខំរកទំនិញវិញអញ្ចឹងយើងឃើញទំនិញផលិតម៉ូតូនិងផលិតនៅណាប៉ុនមកដល់កម្ពុជាឡានផលិតនៅណាកម្ពុជាម៉ាស៊ីនត្រជាក់ម៉ាស៊ីនតកកកង្ហារស្បែកជើងខោអាវណាំពេតមិនដឹងផលិតនៅណាហើយមកដល់កម្ពុជាយកមកបំពុកលើទីផ្សារកម្ពុជាហើយមានបំពុកលើទីផ្សារកម្ពុជាបំពុកលើទីផ្សារពិភពលោកទាំងមូលហើយសហគ្រិនមួយថាខិតខំហូបកាហ្វេកញ្ចប់កូរ៉ូស Nestle ខ្លះខិតខំហូបប៊ីជេងខ្លះខិតខំហូបទឹកត្រីថាសមរ័យខ្លះគូជលខ្លះស្ទីងខ្លះ Freshy សពឯងយ៉ាងហើយយើងទៅដល់កំពង់សោមមានទៅដល់កោះកុងមានទៅដល់ពោធិ៍សាត់មានមកដល់ម្ពឹងមានមកដល់សាថ្មីមានសូរិយាមានគ្រប់ទិសទីទាំងអស់គេយកមកបំពុកលើទីផ្សារ
អមកប្រទេសហ្មងមកផែនដីហ្មងហើយគេកើតលើផែនដីទាំងមូលអញ្ចឹងវាផ្ទុះនៅយុគឧស្សាហកម្មអញ្ចឹងបាច់មានដីដីបោះណាបោះខិតខំបង្កើតផលិតផលរបស់ខ្លួនឯងមួយហើយយកមកចាក់បំពុះឲ្យសង្គមមនុស្សទាំងមូលកើតលុយពីសង្គមមនុស្សទាំងមូលក៏ធ្វើមានបានណាក៏ចេញលៀនកោរួយយើងគិតមើលកាហ្វេឧទាហរណ៍ថាកោរុសស្មាក់កញ្ចប់5 500អញ្ចឹង2កញ្ចប់មិន1000អញ្ចឹង4កញ្ចប់5កាក់8កញ្ចប់$1អញ្ចឹងផលិត8កោតកញ្ចប់មើលមិន1កោតដុល្លារហើយគុតគង់ផែនដីទាំងមូលមើលអញ្ចឹងវាកើតលុយទាំងកោតពីផែនដីហើយយើងរកអីមួយអញ្ចឹងអានឹងផ្ទុះយកពួកកូនអ្នកក្រីក្រដែលអត់មានដីនឹងគេអ្នកមានដីដីគេកាន់អត់មានដីបង្កើតឧស្សាហកម្មទំនិញខ្លះបង្កើតខោអាវបង្កើតអីចឹងអញ្ចឹងយើងរហូតមួយដែរទៅខ្វាយទំនិញពេញរហូតចាប់អាណាមួយទៅលើយុគព័ត៌មានវិជាមនុស្សលោកឆ្លងកាត់យុគព័ត៌មានវិជាអញ្ចឹងបាច់សំងៃគឺគោះតែមេពកគេបរោះព័ត៌មានទៅហើយប្រើប្រាស់ព័ត៌មាននឹងអញ្ចឹងទូអ៊ីនធឺណិតវេបសាយGoogle អីចឹង Facebook អីចឹងទៅចេញស្អីLINE ស្អីគេ Telegram Instagram Instagram ចេញស្អីទៀតមកកណូអញ្ចឹងពួកយុគហ្នឹងពួកហ្នឹងរស់ស៊ីតែតាមអនឡាញតាមអ៊ីនធឺណិតតាម website អញ្ចឹងពួកហ្នឹងរៀមច្បងគ្រួសារអរគុណច្រើនអញ្ចឹងពួកហ្នឹងគឺប្រើប្រាស់ព័ត៌មានវិជាយកព័ត៌មានវិជាហ្នឹងបោះហទៅលើមេឃហើយកើតលុយពីមេឃមកវិញអញ្ចឹងយើងឃើញអ្នកខ្លះរស់ស៊ីធំធំអញ្ចឹងដល់ Bill Gates ដល់ Mark Zuckerberg ដល់ Ted Tuna ទូ CNN ដល់ Opera ទូហើយយើងឃើញមិនខ្វះទៀតទេក្រុមហ៊ុនអ៊ីនធឺណិតនៅស្រុកខ្មែរស្អីមកកណោដូចច្រើនយ៉ាងច្រើនបែបយើងឃើញមាន EasyCam មានជ័យ OpenNet មានខ្លះគាត់ណែនិយាយរឿងហាច់កើបលុយខ្លះយករឿងវីដេអូរបស់គេនឹងយកទៅផ្គុំបញ្ចូលគ្នាកើបលុយពី YouTube វិញក៏មានណាខ្លះគាត់ណែធ្វើអី3កុកអីត្រល់3កុកហីក៏កើបលុយពីឃើញមានច្រើនយ៉ាងខ្លះផលិតរឿងនេះរឿងនោះដាក់តាមអនឡាញកើបលុយពីអនឡាញមកវិញអញ្ចឹងយុគនេះវាផ្ទុះនៅពួកហើយនឹងផ្ទុះបន្តបន្តទៀតក្បាលមុនរងយើងឃើញផ្ទុះចេញពីពួកមនុស្សបែប Bill Gates បែប Mark Zuckerberg បែប Michael Dell បែប Steve Jobs ឯងក្បាលមុនរងកើតចេញពីពួកមនុស្សអស់នេះប៉ុន្តែពួកមនុស្សជាច្រើនពេញពិភពលោកបូកទាំងមនុស្សខ្មែរមកកណោដែរបង្កើតក្រុមហ៊ុនអ៊ីនធឺណិតសពបែបយ៉ាងពេញកម្ពុជាកើតលុយពីពេញកម្ពុជាអញ្ចឹងវាផ្ទុះយកព័ត៌មានវិជាវាទៅខាងមុខទៀតមិនដឹងនៅផ្ទុះយកអីតទៀតទេពីព្រោះយកមួយវាផលិតយកមួយវាផលិតយកមួយពួកក្បាលមនុស្សឆ្លាតចាប់ផ្ដើមប្រាស់យកមួយដើម្បីកើតទំនិញពីផែនដីផលិតទំនិញឲ្យផែនដីកើតលុយពីផែនដីមកវិញ
អញ្ចឹងខ្ញុំសរុបមកគឺបញ្ចប់តែប៉ុណ្ណឹងហើយសូមអរគុណច្រើនមិត្តភ័ក្ដិទាំងអស់ friend Facebook និងអ្នកសិក្សាដែលជួយ like ជួយ share ហើយសូមអ្នកមើលទាំងអស់ជួយ share ម្នាក់មកផាច់ម្នាក់ដើម្បីឲ្យទៅដល់បានទីផ្សារទាំងអស់គ្នាខ្ញុំនៅទីនេះក៏ខំប្រឹងមួយទំហឹងហើយយើងទាំងអស់គ្នាក៏កក់គួជួយខ្ញុំវិញដែរគ្រាន់តែមកផាច់វាអត់អស់អីប្រមាណទេខ្ញុំនេះអស់ទាំងពេលអស់ទាំងលុយអស់ទាំងកម្លាំងអស់ច្រើនយ៉ាងហើយយើងអត់អស់ប្រមាណនេះគ្រាន់តែជួយខ្ញុំមកផាច់ម្នាក់ឲ្យទៅដល់លើទូទាំងផែនដីទៅខ្ញុំជោគជ័យក៏យើងបន្តជោគជ័យទាំងអស់គ្នាដែរពីព្រោះតារាំមានច្រើនពេញក្បាលខ្ញុំហើយរ៉ូបឺតក៏មានច្រើនពេញក្បាលក្នុងខ្ញុំសភៅពេញទូអញ្ចឹងអរគុណសារឿនផុនដែលជួយ share សភៅពេញទូអញ្ចឹងខ្ញុំពង្រៀនមួយជីវិតក៏អត់អស់ដែរហើយខួរក្បាលយើងរះមកផែនដីទាំងអស់គ្នាតែបើយើងអត់ជួយខ្ញុំទេខ្ញុំបន្តបេសកកម្មខ្ញុំអត់បានអញ្ចឹងក៏យើងអត់បានអីដល់ចំណេញដល់យើងដែរអញ្ចឹងគាត់សូមជួយប៉ុណ្ណឹងអរគុណគិនគិនបាទអញ្ចឹងបាយបាយ